រួសារក្រីក្រកូនភ្លោះស្រី3នាក់ក្នុងសង្កាត់ព្រះពន្លាក្រុងសរៃសភ័ណ្ឌទទួលបានអំណោយពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនគ្រួសារក្រីក្រមួយដែលទៅបនឹងកើតបានកូនភ្លោះស្រី3នាក់រស់នៅតាមបណ្ដោយផ្លូវជាតិលេខ5ចិត្តរង្វង់មូលស្រីគ្រប់លក្ខស្ថិតក្នុងភូមិ4សង្កាត់ព្រះពន្លាក្រុងសរៃសភ័ណ្ឌខេត្តបន្ទាយមានជ័យនៅល្ងាចថ្ងៃទី14ខែសីហាឆ្នាំ2022នេះបានទទួលអំណោយពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលនាំយកទៅប្រគល់ជូនដោយលោកសេងទៀងជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែនតលដៃរួមមានទឹកដោះគោកូនក្មេង2កេសអង្គរ1បាវ50គីឡូក្រាមថវិកា5លានរៀលសស5គីឡូក្រាមសរុង2ក្រមា2ក្នុងនោះក៏មានការចូលរួមពីលោកលីសវណ្ណអភិបាលរងខេត្តបន្ទាយមានជ័យលោកឈឿនក្រៃយ៉ុងនាយករដ្ឋបាលខេត្តបន្ទាយមានជ័យលោកអាងណារិតប្រធានមន្ទីរដែនដីនគររូបនីយកម្មខេត្តបន្ទាយមានជ័យលោកស្រីម៉េងកំហួយប្រធានមន្ទីរកិច្ចការនារីខេត្តលោកស្រីឆាតសូជាចៅសង្កាត់ព្រះពុនលាសមាជិកក្រុមប្រឹក្សាសង្កាត់ព្រះពុនលានិងអ្នកអមដំណើរជាច្រើនអ្នកទៀតឪពុកម្ដាយកូនភ្លោះទាំង3អ្នកនោះឪពុកមានឈ្មោះច័ន្ទសុភាពសប្តថ្ងៃជាបុគ្គលិករបស់ក្រុមហ៊ុនឯកជនមួយនិងម្ដាយឈ្មោះឆៃស្រីរតមុខរបរសប្តថ្ងៃជាមេផ្ទះគាត់មានកូន4នាក់កូនទី1ប្រុសសប្តថ្ងៃអាយុ2ឆ្នាំ2ខែរីឯកូនភ្លោះស្រីទាំង3នាក់កូនស្រីទី1ឈ្មោះឡាងសូដាលីតំនឹង1គីឡូ6ខាំកូនស្រីទី2ឈ្មោះឡាងសូដាលីនតំនឹង1គីឡូ5ខាំកូនស្រីទី3ឈ្មោះឡាងសូដាលីតំនឹង1គីឡូ6ខាំបច្ចុប្បន្នរស់នៅបន្ទប់របស់ក្រុមហ៊ុនឲ្យរស់នៅសម្រាប់ដោយធ្វើការវះកាត់នៅក្នុងមន្ទីរពេទ្យគន្ធបុប្ផាខេត្តសៀមរាបតាមការអះអាងរបស់ឪពុកម្ដាយបានប្រាប់ឲ្យដឹងថាកូនស្រីទាំង3របស់គាត់កើតនៅថ្ងៃទី26ខែកក្កដាឆ្នាំ2022វេលាម៉ោង 15:30 នាទីសម្រាប់ដោយធ្វើការវះកាត់នៅក្នុងមន្ទីរពេទ្យគន្ធបុប្ផាខេត្តសៀមរាបពេលចាប់ផ្ដើមពពោះដោយកូនទី1ដែរមុននឹងមានកូនភ្លោះស្រី3នាក់ដែលជាចៅសម្ដេចតេជោហ៊ុនសែនគឺពួកគេមានកូនប្រុសម្នាក់អាយុ2ឆ្នាំមកហើយជាក្នុងឱកាសនោះលោកសេងទៀងបាននាំយកនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសម្ដេចទាំងពីរជូនដល់ក្រុមគ្រួសារកូនភ្លោះស្រី3នាក់ក្នុងនោះលោកបានណែនាំឲ្យឪពុកម្ដាយថែទាំកូនភ្លោះទាំង3នេះដែលជាចៅធម៌របស់សម្ដេចតេជោឲ្យបានល្អដែលនេះជាកូនភ្លោះ3ចៅសម្ដេចលើកទី389គ្រួសារផងដែរដោយឡែកក្រុមគ្រួសារមានកូនភ្លោះ3នឹងប្រជាពលរដ្ឋដែលចូលរួមពិធីនេះក៏បានបង្ហាញអំពីទឹកចិត្តរំភើបរីករាយនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមណ្ឌិតដែលបានយកចិត្តទុកដាក់នឹងជីវភាពប្រជាពលរដ្ឋនិងតែងតែឧបត្ថម្ភជួយដល់ប្រជាពលរដ្ឋដែលខ្វះខាតជាបន្តបន្ទាប់កន្លងមក